តោដេកនេះខ្ញុំបានគូមួយហមទៅខ្ញុំលើកតោខ្ញុំហត់មើលដូចឆ្មាអញ្ចឹងកាត់តោដាក់មកគូវិញដូចនេះអាយថាទីទីជួយម៉ាញ់ប៉ុណ្ណឹងវាវ៉ាត់បែកអឺជួបខ្ញុំខ្ញុំណាស់អើយខ្ញុំឆ្កែធំនេះ